សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំនឹងវិភាគរឿងកូរ៉េមួយដែលទើបមកចេញទេចំណងជើងថា Exuma មូលហេតុនៃការវិភាគរឿងនេះដោយសារតែខ្ញុំចង់បន្ថែមចំណងជើងរឿងថ្មីថ្មីទៀតចូលទៅក្នុងការវិភាគរបស់ខ្ញុំហើយខ្ញុំចង់ឲ្យមនុស្សស្គាល់ Channel របស់ខ្ញុំកាន់តែច្រើនផងបើសិនតែផ្ដោតទៅលើតែរឿងសាមកុកឬក៏រឿងភាគចិនបុរាណអញ្ចឹងអ្នកដទៃទៀតក៏គេអាចស្គាល់ដែរប៉ុន្តែបើសិនជាគេស្គាល់ទៅតាមរឿងផ្សេងៗដែលខ្ញុំធ្វើគេអាចនឹងចាប់អារម្មណ៍ជាមួយនឹងរឿងសាមកុកដែលខ្ញុំបានធ្វើរាប់រយអេពីសូតហើយហើយខ្ញុំក៏អរគុណដែរដល់អ្នកដែលគាត់បានបន្តគាំទ្រទោះបីជាខ្ញុំបន្ថែមរឿងជាច្រើនចូលក្នុង Channel នេះក៏ដោយហើយសម្រាប់អ្នកដែលគាត់ឈប់គាំទ្រអាហ្នឹងខ្ញុំក៏មិនដឹងអរគុណតាមណាទៀតដែរពួកគាត់ទៅបាត់ហើយអញ្ចឹងមុននឹងចូលដល់ការវិភាគខ្ញុំសូមសង្ខេបរឿងនេះបន្តិចសិនខ្ញុំសង្ខេបដោយមិននិយាយលម្អិតខ្លាំងពេកទេដើម្បីកុំឲ្យអ្នកដែលគាត់មិនទាន់បានមើលរឿងហ្នឹងគាត់ឡើងចង់មើលឬក៏គាត់គិតថាគាត់ដឹងសាច់រឿងហើយអញ្ចឹងវាគឺជារឿងរន្ធត់របស់កូរ៉េដែលគេនិយាយអំពីគ្រួសារអ្នកមានម្នាក់តកោផាក់ដែលមានមនុស្សនៅក្នុងផ្ទះឈឺហើយទៅដល់ពេទ្យមិនអាចរកមូលហេតុនៃជំងឺឃើញអញ្ចឹងគេក៏តាក់តងគ្រូខាងផ្លូវងឹតឲ្យមកជួយដោះស្រាយម្ដងគ្រូផ្លូវងឹតហ្នឹងគឺជាតួឯកស្រីរបស់ក្នុងរឿងឈ្មោះថាវ៉ារីមហើយនឹងជំនួយការរបស់គាត់ឬក៏កូនសិស្សរបស់គាត់ម្ដងទេឈ្មោះថាបងគៀងក្រោយពេលដែលពិនិត្យហើយវ៉ារីមក៏សន្និដ្ឋានថាមូលហេតុនៃជំងឺនេះក៏ព្រោះតែមានភ្នោដូនតាមួយដែលបច្ចុះនៅឆ្ងាយដាច់ស្រយាលតែម្នាក់ឯងអញ្ចឹងដំណោះស្រាយគឺត្រូវតែជីកភ្នោនឹងចេញយកទៅដាក់កន្លែងផ្សេងការជីកភ្នោដើម្បីស្វែងរកកន្លែងដែលមានហុងស៊ុយសម្រាប់ការបច្ចុះសពគឺជារឿងធម្មតាទេនៅប្រទេសកូរ៉េហើយគេធ្វើតាំងពីជំនាន់មុនមកប្រជាជនកូរ៉េគេជឿថាការធ្វើបែបហ្នឹងនឹងធ្វើឲ្យព្រលឹងអ្នកស្លាប់ជាមួយនឹងអ្នកដែលនៅរស់អាចចុះសម្រុងគ្នាមានសេចក្តីសុខទាំងសងខាងវ៉ារីមក៏បានតាក់តងសាងដឹកដែលជាអ្នកជំនាញមើលទីតាំងដីដើម្បីជ្រើសកន្លែងល្អដើម្បីយកសពនោះទៅបញ្ចុះម្ដងទៀតសាងដឹកក៏តាក់តងទៅមិត្តភក្តិរបស់គាត់ឈ្មោះថាយ៉ុងគូនដែលជាអ្នកបញ្ចុះសពដើម្បីនាំកម្មករមកជីកភ្នោនឹងឡើងនៅពេលដែលជីកភ្នោវ៉ារីមក៏បានធ្វើពិធីទៅតាមទំនៀមទម្លាប់របស់កូរ៉េដោយមានការរាំច្រៀងសែនប្រេងដើម្បីកុំឲ្យសពនឹងព្រលឹងនៅក្នុងនោះគេប្រកាន់ជាមួយនឹងការរំខានបែបហ្នឹងក្រោយពេលដែលជីកភ្នោយកចេញមកហើយពួកគេក៏ជួបតែហេតុការណ៍ចម្លែកចម្លែកនៅតាមផ្លូវត្រឡប់ចុះពីលើភ្នំនោះវិញចាងគុនបានតាក់តងទៅខាងមន្ទីរពេទ្យដើម្បីសុំកន្លែងដើម្បីទុកមឈូសនៅទីហ្នឹងសិនដោយសារតែមេឃភ្លៀងខ្លាំងពេកអញ្ចឹងមិនអាចយកទៅបញ្ចុះនៅកន្លែងផ្សេងភ្លាមៗបានទេគ្រូពេទ្យដែលជាអ្នកទទួលមឈូសហ្នឹងគាត់បានរោគវិធីដើម្បីឲ្យយ៉ាងគិនទៅហូបអីហើយគាត់គិតថាចង់មកគាស់មើលមឈូសហ្នឹងក្រៃលោមានរបស់មានតម្លៃដែលអាចលួចបានអញ្ចឹងគាត់ក៏មកគាស់ហើយព្រលឹងខ្មោចក៏ចេញពីក្នុងមឈូសហ្នឹងទៅតាមរសាច់ញាតិរបស់គាត់ដើម្បីសងសឹកដោយសារតែព្រលឹងហ្នឹងកំពុងតែមានកំហឹងព្រលឹងហ្នឹងគាត់បានទៅដល់ផ្ទះរបស់គាត់ហ្នឹងផ្ទះរបស់គ្រូសាផាកហ្នឹងហើយក៏ចាត់ការអ្នកនៅក្នុងគ្រូសាហ្នឹងម្ដងមួយម្ដងមួយទៅប៉ុន្តែក្រោយមកទៀតវ៉ារីមក៏នៅតែមានវិធីដើម្បីកម្ចាត់ព្រលឹងខ្មោចហ្នឹងដោយដុតមឈូសហ្នឹងអញ្ចឹងនៅពេលដែលដុតទៅគឺព្រលឹងខ្មោចនឹងបាត់ទៅជាមួយនឹងមឈូសហ្នឹងឯងអញ្ចឹងបញ្ហាទី1នៅក្នុងរឿងហ្នឹងគឺចប់ហើយពាក់កណ្ដាលនៃសាច់រឿងគឺបានបញ្ចប់នៅត្រឹមប៉ុណ្្នឹងបន្ទាប់មកពួកគាត់ក៏ចូលដល់បញ្ហាទី2គឺនៅពីក្រោមមឈូសដែលគេជីកឡើងមកហ្នឹងនៅមានមឈូសធំមួយទៀតដែលវាគឺជាបណ្ដាសារបស់ជនជាតិជប៉ុនគេប្រកបនៅលើកំពូលភ្នំហ្នឹងដើម្បីធ្វើឲ្យប្រទេសកូរ៉េអត់ហុងស៊ុយ
ក្រុមរបស់វ៉ារីមក៏គាស់យកមឈូសនោះឡើងមកហើយយកទៅរក្សាទុកនៅក្នុងព្រះវិហារមកកន្លែងដោយពួកគេក្រងថាព្រលឹមឡើងនឹងយកទៅដុតចោលដើម្បីឲ្យវាចប់រឿងដោយមឈូសដែលជីកមកមុនហ្នឹងប៉ុន្តែវាមិនទាន់បានដល់ព្រឹកទេនៅក្នុងយប់ហ្នឹងបីសាចដែលនៅក្នុងយើងហៅថាបីសាចចឹងចុះពីព្រោះហ្នឹងគឺជានៅក្នុងភាសាជប៉ុនគេហៅថាអូនីហើយបើសិនជាអ្នកនរគ្នាធ្លាប់មើលអានីមេអ៊ីនុយ៉ាសាធ្លាប់ឃើញច្រើនហើយគឺជាបីសាចដែលមានមាឌធំហើយមានរូបរាងគួរឲ្យខ្លាចអញ្ចឹងបីសាចហ្នឹងចេញមកពីមឈូសហ្នឹងហើយក៏សម្លាប់អ្នកដែលថែរក្សាពហិយហើយបន្ទាប់មកធ្វើឲ្យបងជារងរបួសធ្ងន់បីសាចនោះក៏ត្រឡប់ទៅលើកំពូលភ្នំវិញដោយប្រែកាឡាខ្លួនទៅជាភ្លើងហើយហោះទៅលើកំពូលភ្នំដែលគេជីកយកគាត់ចេញមកហ្នឹងអញ្ចឹងតួនាទីរបស់គាត់គឺចាំកន្លែងនៅលើកំពូលភ្នំมันអាចចេញផុតពីនឹងទេអញ្ចឹងក្រុមរបស់វ៉ារីមនឹងពួកគេចាប់ផ្ដើមជជែកកកាយមើលសាច់រឿងដើម្បីដឹងថាតើប្រវត្តិរបស់បិសាចនឹងចេញមកពីណាហើយបន្ទាប់មកពួកគេក៏បានឈានទៅដល់ការសន្និដ្ឋានថាបិសាចនឹងគឺជាប្រដាសាដែលខាងប្រទេសជប៉ុនគេដាក់នៅលើភ្នំអញ្ចឹងត្រូវតែដកចេញដើម្បីជួយប្រទេសរបស់គេហើយពួកគេក៏រកវិធីដកបានខ្ញុំអត់និយាយលម្អិតទេអ្នកនរគ្នាទៅមើលរឿងនៅខ្លួនឯងដោយសារតែបើនិយាយទៅគឺខូចសាច់រឿងអស់ហើយប៉ុន្តែនៅចុងបញ្ចប់រឿងខ្ញុំនៅតែអត់ប្រកាសថាតើប្រដាសាហ្នឹងបានដកចេញរួចហើយឬក៏វាគ្រាន់តែអាចគ្រប់គ្រងបានមួយរយៈហើយថ្ងៃក្រោយទៅវាអាចនឹងឡើងមកវិញទៀតអញ្ចឹងបើសិនជាអ្នកនរគ្នាមើលយល់ជាងខ្ញុំអាចចូលមក comment នៅខាងក្រោមដែរពីព្រោះនៅក្នុងនៅចុងបញ្ចប់សាច់រឿងហ្នឹងខ្ញុំអត់ប្រកាសទេកន្លែងហ្នឹងខ្ញុំមិនលើកតាក់តងជាមួយនឹងជំនឿរបស់ជនជាតិក្រេឬក៏អ្វីដែលខាងជនជាតិជប៉ុនបានធ្វើនៅអំឡុងពេលដែលពួកគេមកត្រួតត្រាប្រទេសក្រេទេពីព្រោះភាគច្រើននៅក្នុងរឿងនេះគឺដកស្រង់និងកែច្នៃខ្លះចេញពីរឿងព្រេងនិទានបន្តគ្នារបស់កូរ៉េมันមានការកត់ត្រានៅក្នុងប្រវត្តិសាស្ត្រទេខ្ញុំឆែកឃើញអ្នកប្រវត្តិវិទូរបស់កូរ៉េគេបានបដិសេធថាបកគោដែលគេរកឃើញនៅលើកំពូលភ្នំនឹងគ្រាន់តែជាបកគោដែលគេបោះសម្រាប់អ្នកដែលគេឡើងភ្នំកុំឲ្យវិញផ្លូវទេវាមិនតាក់តងជាមួយនឹងរឿងផែនទីរុកចកេះខ្លារបស់ប្រទេសកូរ៉េខាងត្បូងហើយកូរ៉េខាងជើងទេហើយខ្ញុំក៏អត់ជឿលើក្បួនហុងស៊ុយដែរអញ្ចឹងខ្ញុំមិននិយាយឲ្យលម្អិតតាក់តងនៅកន្លែងនឹងទេប៉ុន្តែខ្ញុំមានចំណុចពិសេស3ដែលអាចចាត់ទុកថាជាមេរៀនដ៏មានតម្លៃនៅក្នុងរឿងដែលមានរយៈពេលប្រហែលជា2ម៉ោងនេះហើយវាក៏ជាអ្វីដែលខ្ញុំតែងតែធ្វើនៅក្នុង Channel វិភាគរឿងនេះដែរគឺដកស្រង់គំនិតល្អឬក៏មេរៀនល្អៗចេញពីក្នុងរឿងដែលយើងមើលរួចហើយយកមកសាកល្បងអនុវត្តផ្ទាល់ឬក៏យកគិតទាំងអស់គ្នាអញ្ចឹងមុននឹងចូលទៅដល់គំនិតទី1បើសិនជាអ្នកនរគ្នាពេញចិត្តជាមួយនឹងវីដេអូហ្នឹងជួយចុច Like មួយមកហើយបើសិនជាមិនទាន់បាន Subscribe ទេកុំភ្លេចចុច Subscribe ផងហើយបើសិនជាមានរឿងកូរ៉េផ្សេងទៀតដែលមើលហើយគួរចាប់អារម្មណ៍អាចផ្ញើនៅក្នុង Comment បានបើសិនជាខ្ញុំមានពេលខ្ញុំនឹងមើលហើយធ្វើការវិភាគបន្តដែរឥឡូវយើងចូលមកដល់ចំណុចទី1យើងមិនអាចដឹងអស់ពីរឿងសម្ងាត់របស់តកូលអភិជនទេគ្រួសារតកូលផាកដែលជួពួកគេទៅជីកភ្នោគឺជាតកូលអភិជនរបស់ជនជាតិជប៉ុនគេសុំអង្វរឲ្យវ៉ារីមជួយជីវិតកូនប្រុសរបស់គេដែលនៅជាទីរក់ផងប៉ុន្តែមិនបានប្រាប់ពីដំណើរដើមតងឬក៏ប្រវត្តិរបស់គ្រួសារគេទៅឲ្យអ្នកដែលនៅក្នុងក្រុមជីកភ្នោនោះទេសម្រាប់តកូលអភិជនការបង្ហាញប្រាប់អ្នកដទៃគ្រប់យ៉ាងមិនមែនជារឿងដែលគួរធ្វើទេពួកគេមានបានឬក៏រក្សាតំណែងធំយូរក៏ដោយសារតែសមត្ថភាពរក្សាការសម្ងាត់នេះដែរម្យ៉ាងទៀតគ្រួសារនៅក្នុងនេះគឺជាជនជាតិជប៉ុនហើយនេះពួកគេមិនចង់និយាយពីដើមកំណើតខ្លួនឯងទៅឲ្យជនជាតិកូរ៉េដឹងទេជាតិនិយមនិងកំហឹងដែលមានតចំនួននៅតែមានរវាងជនជាតិទាំងពីរហើយនេះទើបពួកគេរក្សាភាពស្ងៀមស្ងាត់
រហូតដល់មានអ្នកស្លាប់អស់3នាក់ទើបម្ដាយមីងរបស់ពួកគេបានយករឿងមកប្រាប់ថាគាត់គឺជាជនជាតិជប៉ុនចំណុចមួយទៀតដែលខ្ញុំសង្កេតឃើញគឺពួកគេមិនត្រឹមតែលាក់រឿងសម្ងាត់ពីអ្នកដទៃទេសូម្បីតែគ្រួសារឯងក៏មិនបានប្រាប់ដែរម្ដាយមីងដែលនៅមានជីវិតនោះគាត់ក៏មិនដឹងច្រើនថានៅក្រោមមឈូសរបស់គ្រួសារគាត់មានមឈូសផ្សេងទៀតដែលគេដាក់អញ្ចឹងដែរហើយគាត់ក៏អត់ចង់ដឹងបន្តទៀតដែរពាក្យចុងក្រោយរបស់គាត់នៅពេលដែលគេហៅគាត់មកមើលមឈូសធំទី2ហ្នឹងគាត់គ្រាន់តែនិយាយថាឲ្យក្រុមរបស់វ៉ារីមគឺជាអ្នកចាត់ការវាដល់ខ្លួនឯងទៅអញ្ចឹងបើសិនជាយើងមានឱកាសស្គាល់ឬក៏បានធ្វើការជាមួយអ្នកដែលចេញពីតកូលធំធំកូនអ្នកមានយើងនឹងមើលឃើញចំណុចមួយនេះដូចគ្នាយើងកាន់តែស្គាល់ពួកគេយូរយើងកាន់តែមើលឃើញអាចកំបាំងច្រើនតាក់ទងជាមួយនឹងគ្រួសារនិងការរស់នៅរបស់ពួកគេសំណួរជាច្រើនអាចនឹងលេចនៅក្នុងខួរក្បាលរបស់យើងហើយទោះបីជាយើងព្យាយាមសួរក៏គេមិនប្រាប់យើងតាមត្រង់ដែរពីព្រោះអ្នកធំគេទុកការសម្ងាត់ស្មើនឹងជីវិតខ្លួនឯងចំណុចទី2អ្វីដែលយើងមិនដឹងអាចសម្លាប់យើងបានចំណុចនេះបន្តពីចំណុចទី1ពីព្រោះបើសិនជាគេមិនប្រាប់យើងឲ្យអស់រឿងទេវាអាចនាំគ្រោះថ្នាក់ដល់យើងដោយសារតែមិនដឹងទើបក្រុមអ្នកជីកណូទាំងអស់ប្រឈមមុខជាមួយនឹងគ្រោះថ្នាក់ហើយត្រូវដោះស្រាយជាមួយបិសាចបែបហ្នឹងហើយដោយសារតែមិនដឹងទើបពួកគាត់មិននឹកស្មានថាអ្វីដែលពួកគាត់អស់ឡើងចេញពីដីហ្នឹងតាមពិតគឺជាបណ្ដាសាដែលគេទុកចោលនៅកន្លែងហ្នឹងទេមានកម្មករជីកភ្នោម្នាក់ដែលគាត់កំពុងតែលុបដីវិញក្រោយពេលដែលយកមកឈូសទី1ចេញមកហើយគាត់បានឃើញពស់ដែលមានក្បាលមនុស្សគាត់មិនបានចាប់អារម្មណ៍ទេគឺគ្រាន់តែឃើញពស់ហ្នឹងភ្លាមគាត់ក៏យកប៉ែលយកសកតវាស្លាប់ពេលដែលសកតវាហ្នឹងហើយទៅវាងាកក្បាលចេញមកគាត់ឃើញក្បាលមនុស្សហើយវាស្រែកដោយសារតែគាត់មិនដឹងថាកន្លែងដែលគេឲ្យគាត់ទៅជីកហ្នឹងមិនមែនជាភ្នោធម្មតាទេទើបគាត់ត្រូវធ្លាក់ខ្លួនឈឺដោយសារតែមើលឃើញអ្វីដែលគាត់ជួបខ្ញុំគិតថាបើសិនជាគាត់ដឹងមុនគាត់អាចនឹងបដិសេធមិនព្រមមកជីកកន្លែងនោះទេភ្នោដែលគេកប់ចោលនៅលើភ្នំតាឯងជាង100ឆ្នាំសម្រាប់មនុស្សដែលមានជំនឿខ្ញុំគិតថាគេមិនទៅប៉ះពាល់ទេមិនមែនតែក្នុងរឿងទេអ្វីដែលយើងមិនដឹងនៅខាងក្រៅក៏អាចសម្លាប់យើងបានដូចគ្នាដែរវាអាចជាចំណីអាហារទម្លាប់គ្រោះថ្នាក់សាធារណានឬក៏មនុស្សដែលយើងមិនស្គាល់ប្រវត្តិច្បាស់សុទ្ធតែអាចធ្វើឲ្យយើងស្លាប់បានពេលខ្លះគេមិនសម្លាប់យើងទេប៉ុន្តែសម្រាប់អ្នកដែលយើងស្គាល់ឬក៏នៅជុំវិញខ្លួនយើងខ្ញុំធ្លាប់អានព័ត៌មានមួយការចុះផ្សាយពីខែសីហាក្នុងឆ្នាំ2023មានករណីក្របីមួយហ្វូងលង់ទឹកស្លាប់នៅខេត្តកំពង់ចាមមូលហេតុនៃការលង់ទឹកនេះគឺដោយសារតែចម្ងាយពីត្រើយម្ខាងទៅម្ខាងទៀតវាដល់ទៅ3គីឡូអញ្ចឹងក្របីហែលទឹកមកវាឆ្ងាយពេកវាអស់កម្លាំងប៉ុន្តែអស់កម្លាំងអត់តន់អីទេម្ចាស់ក្របីហ្នឹងគាត់ប្រើប្រាស់ទូកដែលមានគូរូបផ្នែកនៅនឹងក្បាលទូកដើម្បីគៀងក្របីទាំងអស់ហ្នឹងឲ្យឆ្លងទឹកឲ្យឆាំបន្តិចដល់ពេលដែលក្របីឃើញរូបភ្នែកហ្នឹងក៏នាំគ្នាផ្អើលស្មានថាវាជាក្រពើអញ្ចឹងប្រឹងហែកិច្ចពីទូកហ្នឹងដល់ពេលដែលកិច្ចញញ៉ៃពេកទៅក៏លង់ទឹកស្លាប់អានេះដោយសារតែគាត់មិនដឹងថាក្របីអាចផ្អើលជាមួយនឹងរូបដែលមាននៅជាប់ទូករបស់គាត់ហើយគាត់ស្មានមិនត្រូវពីកម្លាំងរបស់ក្របីទើបធ្វើឲ្យស្លាប់ក្របីអស់17ក្បាលហើយមិនមែនជាក្របីរបស់គាត់ទាំងអស់ទេគឺក្របីរបស់អ្នកភូមិដែរឥឡូវយើងសាកសម័យមើលអាហ្នឹងគឺក្របីស្លាប់ចុះបើសិនជាពេលដែលក្របីភ័យហ្នឹងវាវត្តគាត់ធ្លាក់ពីលើទូកដែរតើវាទៅជាយ៉ាងណាទៀតសម្រាប់វិធីដោះស្រាយតាក់ទងជាមួយនឹងអ្វីដែលយើងមិនដឹងគឺមានតែមួយទេគឺធ្វើយ៉ាងណាឲ្យខ្លួនយើងដឹងបានច្រើនពីអ្វីដែលយើងធ្វើរាល់ថ្ងៃយើងចំណាយពេលជាមួយកិច្ចការអីខ្លះយើងគួរតែដឹងឲ្យច្រើនពីកិច្ចការហ្នឹងហើយត្រូវដឹងឲ្យច្បាស់ដែរដើម្បីជៀសវាងគ្រោះថ្នាក់កុំឲ្យដោយពាក្យដែលគេនិយាយថាអ្នកដែលប្រកែកជាមួយនឹងអីតែងតែស្លាប់ដោយសាររឿងហ្នឹង
ស្លាប់ដោយសាររឿងហ្នឹងមិនមែនដោយសារតែប្រកែរឿងហ្នឹងទេដោយសារតែមិនដឹងពីអ្វីមួយនៅក្នុងរឿងហ្នឹងទៅធ្វើឲ្យយើងស្លាប់ដោយសាររឿងហ្នឹងចំណុចទី3អ្វីដែលមនុស្សចំនួនមុនធ្វើនឹងហុចផលឲ្យមនុស្សចំនួនក្រោយការបញ្ចុះសពមិនត្រឹមត្រូវការពីមុនធ្វើឲ្យកូនចៅតកោផាកមានជំងឺដែលមិនអាចព្យាបាលជាបណ្ដាសាដែលគេធ្វើឡើងតាំងពីរាប់រយឆ្នាំមុនក៏ធ្វើឲ្យមនុស្សស្លាប់ម្ដងទៀតនៅរាប់រយឆ្នាំក្រោយយើងគួរចងចាំចំណុចនេះទុកពីព្រោះអ្វីដែលយើងធ្វើនៅបច្ចុប្បន្ននឹងឲ្យផលទៅកូនចៅជំនាន់ក្រោយរបស់យើងដូចគ្នាដែរបើសិនជាអាចយើងគួរតែជ្រើសធ្វើអ្វីដែលមិនជះផលអាក្រក់ក្នុងរយៈពេលយូរដោយពាក្យដែលគេនិយាយដើម្បីលើកទឹកចិត្តឲ្យមានការស្រឡាញ់ដើមឈើថាយើងមិនអាចនឹងឃើញដើមឈើវាលូតលាស់ធំទេប៉ុន្តែអ្នកជំនាន់ក្រោយប្រកាសជាអាចមើលឃើញអ្វីដែលយើងធ្វើមិនចាំបាច់តែផ្ដល់ផលក្នុងពេលបច្ចុប្បន្នរហូតទេពេលខ្លះយើងអាចធ្វើសម្រាប់អ្នកជំនាន់ក្រោយក៏បានដែរអញ្ចឹងនេះគឺជាចំណុចទាំង3ដែលខ្ញុំចង់លើកឡើងហើយអ្នកដែលមិនទាន់បានមើលរឿងនោះទេអាចសាកល្បងទៅមើលទៅបើសិនជាមើលហើយចង់បញ្ចេញយោបល់បន្ថែមដែរអាចចូលមក comment នៅខាងក្រោមបានខ្ញុំនឹងបញ្ចប់អេពីសូតនេះដោយសម្ដីមួយឃ្លារបស់វ៉ារីមនៅក្នុងរឿងពេលគាត់ជិះឡានហ្នឹងគាត់និយាយថាភាវៈដែលសំងំនៅទីងងឹតហ្នឹងអាចនឹងចំណែនជាមួយនឹងមនុស្សដែលទទួលបានពន្លឺគ្រប់គ្រាន់អញ្ចឹងកន្លែងនេះខ្ញុំប្រៀបធៀបទៅនឹងការរស់នៅមួយបើសិនជាយើងបានរស់នៅកន្លែងដែលមានពន្លឺហើយរស់នៅក្នុងស្ថានភាពល្អហើយចូលប្រយ័ត្នកុំធ្វើឲ្យអ្នកដែលមិនទាន់បានស្គាល់រសជាតិពន្លឺក្នុងការរស់នៅគេចំណែននឹងយើងខ្ញុំមិនជឿថាមានវិញ្ញាណអាក្រក់ទេឬក៏ផ្លូវងងឹតអីទេប៉ុន្តែមនុស្សដែលមានចិត្តអាក្រក់ក៏គួរឲ្យខ្លាចមិនចាញ់ពីអ្វីដែលយើងមើលឃើញនៅក្នុងរឿងមួយនេះដែរអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់រឿងមួយនេះបើសិនជាអ្នកទាំងអស់គ្នាមានសំណួរអាចចូលមក comment បានប៉ុន្តែខ្ញុំជាអ្នកមើលរឿងដែរទេអញ្ចឹងទោះបីជាសួរជ្រៅពេកក៏ខ្ញុំមិនអាចឆ្លើយបានដែរអរគុណសម្រាប់ការស្ដាប់ពីដើមដល់ចប់ចាំជួបគ្នានៅក្នុងរឿងផ្សេងទៀត